ក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីទទួលការពិនិត្យព្យាបាលនិងវះកាត់ភ្នែកជូនប្រជាពលរដ្ឋខេត្តស្ទឹងត្រែងដោយឥតគិតថ្លៃរយៈពេល5ថ្ងៃនៅព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2024នៅមន្ទីរពេទ្យបង្អែកខេត្តស្ទឹងត្រែងបានចាប់ផ្ដើមទទួលការពិនិត្យព្យាបាលនិងវះកាត់ជំងឺភ្នែកពីសំណាក់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីដោយឥតគិតថ្លៃជូនប្រជាពលរដ្ឋជាច្រើននាក់ការចុះពិនិត្យព្យាបាលនិងវះកាត់ជំងឺភ្នែកពីសំណាក់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីដោយឥតគិតថ្លៃជូនប្រជាពលរដ្ឋខេត្តស្ទឹងត្រែងនេះបានចាប់ផ្ដើមឡើងពីថ្ងៃទី20រហូតដល់ថ្ងៃទី24ខែឧសភាឆ្នាំ2024នេះបើយោងតាមការឲ្យដឹងពីសំណាក់លោកវេជ្ជបណ្ឌិតសុយសុភីប្រធានមន្ទីរពេទ្យបង្អែកខេត្តស្ទឹងត្រែងនិងអនុប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីនឹងជាប្រធានមន្ទីរពេទ្យខេត្តស្ទឹងត្រែងលោកវេជ្ជបណ្ឌិតសុយសុភីបានលើកឡើងបន្ថែមថាការផ្តល់សេវាពិនិត្យព្យាបាលនិងវះកាត់ជំងឺភ្នែកដោយឥតបង់ថ្លៃពីក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីគឺជាការសហការជាមួយមន្ទីរសុខាភិបាលខេត្តស្ទឹងត្រែងកម្មវិធីជាតិសុខភាពភ្នែកនិងមូលនិធិថែទាំសុខភាពភ្នែក I Care Foundation ដែលមានវេជ្ជបណ្ឌិតឯកទេសដែលមានជំនាញច្បាស់លាស់លោកវេជ្ជបណ្ឌិតក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដែលមានបញ្ហាជំងឺភ្នែកសូមអញ្ជើញទទួលសេវាពិនិត្យព្យាបាលនិងវះកាត់ជំងឺភ្នែកជាមួយក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីនៅមន្ទីរពេទ្យបង្អែកខេត្តស្ទឹងត្រែងចាប់ពីវេលាម៉ោង 8:00 នាទីព្រឹកថ្ងៃទី20ដល់ថ្ងៃទី24ខែឧសភាឆ្នាំ2024នេះតទៅដោយការធ្វើប្រហែសរបស់ម្ដាយកូនប្រុសជាទីស្រឡាញ់បានលង់ទឹកស្រះស្លាប់យ៉ាងអនោចអាធមដោយការធ្វើប្រហែសរបស់ម្ដាយកូនប្រុសជាទីស្រឡាញ់បានលង់ទឹកស្រះស្លាប់យ៉ាងអនោចអាធមនៅវេលាម៉ោង 15:30 នាទីថ្ងៃទី20ខែឧសភាឆ្នាំ2024នៅចំណុចស្រះទឹកសហគមន៍មួយកន្លែងស្ថិតនៅក្នុងក្រុមទី2ភូមិទួលបាលាំងឃុំកោះក្រឡស្រុកកោះក្រឡខេត្តបាត់ដំបងតាមការបំភ្លឺពីឈ្មោះប្រាក់ណាវីអាយុ28ឆ្នាំដែលត្រូវជាម្ដាយបង្កើតរបស់សពបានបញ្ជាក់ថាសពក្មេងរងគ្រោះមានឈ្មោះម៉ៅភូផាភេទប្រុសអាយុ1ឆ្នាំ5ខែហើយនៅមុនពេលកើតហេតុវេលាម៉ោងប្រហែល 15:00 នាទីថ្ងៃទី20ខែឧសភាឆ្នាំ2024ខណៈដែលខ្លួនកំពុងរៀបចំអីវ៉ាន់ដើម្បីទៅចំការក្មេងរងគ្រោះបានរត់លេងនៅមុខផ្ទះជាមួយបងប្រុសវាឈ្មោះម៉ៅមុនីវ៉ាន់អាយុ8ឆ្នាំហើយប្រហែល10នាទីក្រោយមកក៏លឺកូនម៉ៅមុនីវ៉ាន់ស្រែកហៅប្អូនខ្លួនក៏បានចេញពីក្នុងផ្ទះដើររកកូនក៏ប្រទះឃើញលង់ទឹកស្រះខាងមុខផ្ទះចម្ងាយប្រហែល20ម៉ែត្រស្លាប់បាត់ទៅហើយក្រោយពេលកើតហេតុសមត្ថកិច្ចជំនាញបានចុះមកពិនិត្យកសិលវិច័យរួចបានធ្វើកំណត់ហេតុប្រគល់សពឲ្យក្រុមគ្រួសារយកទៅរៀបចំធ្វើបុណ្យតាមប្រពៃណីពីនាងខ្ញុំណារ៉ាត់ TV5 Online News